លអំពីលក្ខន្តៈនៃការប្រកួតហាមចាប់ខ្សែរីងវាយអញ្ញាកណាលឲ្យឈប់ត្រូវតែឈប់បាទហាមវាយក្រោមខ្សែក្រវ៉ាត់និងហាមវាយពីក្រោយបាទទូអាយទី6ទឹកទី1បង្គោលក្រហមវ៉ាន់វិវ៉ាបង្គោលជាសេនប៊ុនខេនស្វាគមន៍គ្នាបន្តិចសិនបាទអញ្ញាកណ្ដាលឲ្យសញ្ញាថាវាយវ៉ាន់វិវ៉ា 1.80 បាទចំណាយឲ្យសេនប៊ុនខេន 73 ឆ្វេងតាត់ឆ្វេងមកជើងខ្លាំងណាសេនប៊ុនខេនវ៉ាន់វិវ៉ាឆ្មក់ឆ្វេងដូនេះឆ្វេងស្ដាំវិវ៉ាតាត់ឆ្វេងសងប៊ុនខេនតាត់ស្ដាំអោបគ្នាអត់ជាប់ទេបាទឆ្មក់ឆ្វេងលឿនណាស់ឆ្វេងតាមស្ដាំម្ដាយវ៉ាន់វិវ៉ាធាក់ឆ្វេងមកជើងទៀតវ៉ាន់វិវ៉ាសេនប៊ុនខេនញញឹមគូសនិកជនហូកោរំពងបាទតាត់ឆ្វេងតាត់សងវិញដែរវ៉ាន់វិវ៉ាឆ្វេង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 ញុលវ៉ាន់វិវ៉ាឆ្មក់ឆ្វេងដែរឆ្វេងម្ដាយទៀតវិវ៉ាតាត់ឆ្វេងមកជើងខុសតាត់សងឆ្វេងមកជើងវិញដែរសេនប៊ុនខេនឆ្វេងស្ដាំអត់ជួយវ៉ាន់វិវ៉ាចលោចលោប៊ុនសេនចលោតាមស្ដាំមួយដៃតាត់ក្រោមវ៉ាន់វិវ៉ាប៊ុនខេនតាត់ឆ្វេងរងជាប់ធាក់ឆ្វេងប៊ុនខេនឆ្មក់ឆ្វេងពីដៃខ្លួនវ៉ាន់វិវ៉ាឆ្មក់ឆ្វេងតាមស្ដាំសោកស្ដាំសើចឆ្វេងរុញចាញ់ឆ្វេងឆ្វេងតាត់ឆ្វេងមកជើងវ៉ាន់វិវ៉ាតាត់ក្រោមតាត់ផងឆ្វេងដែរសេនប៊ុនខេនប៊ុនខេនឆ្វេងមកជើងទៀតឆ្មក់ឆ្វេងវិញស្ដាំតាត់ឆ្វេងខុសប៊ុនខេនគេចផតវ៉ាន់វិវ៉ាស្វាគមន៍គ្នាបន្តិចទៀតសិនមកតាត់ឆ្វេងមកជើងរងជាប់តាត់សងស្ដាំវិវ៉ាស្ដាំធាក់មកជើងចាត់ជើងឆ្មក់ស្ដាំអូហូយវិញស្ដាំវិវ៉ាស្ដាំវិវ៉ាសម្រុកប៊ុនខេនអោបទុកវិវ៉ាតាត់ឆ្វេងឆ្វេងវិវ៉ាស្ដាំវិវ៉ាតាត់ឆ្វេងមកជើងសងចាត់ជើងសងស្ដាំរុញចេញតាត់ឆ្វេងកងខ្មងធាក់ឆ្វេងប៊ុនខេនអ្នកស្ដាំប៊ុនខេនវិវ៉ាឆ្មក់ស្ដាំឆ្មក់ស្ដាំបដៃទៀតកិច្ចបន្តិចតាត់ស្ដាំមកជើងឆ្អឹងជានីតាត់សងឆ្វេងខោពីដួលខ្លួនឯងវ៉ាន់វិវ៉ាឆ្មក់ឆ្វេងឆ្វេងប៊ុនខេនតាត់ក្រោមវ៉ាន់វិវ៉ាប៊ុនខេនតាត់ស្ដាំវិវ៉ាតាត់ស្ដាំសងឆ្មក់ស្ដាំបដៃទៀតប៊ុនខេនរុញវិវ៉ាវាស្ដាំបន្តញយរុញចាញ់ញយវិញវិញប៊ុនខេនធាក់ស្ដាំមួយជើងសេនប៊ុនខេនចាប់ទឹកទី1តាត់ឆ្វេងមួយជើងតាត់សងឆ្វេងដែរវិវ៉ាតាត់ស្ដាំក្រោមវិញប៊ុនខេនឆ្មក់ឆ្វេងវិវ៉ាញាប់ណាស់ដូចនេះឆ្វេងម្នាក់ម្នាក់ស្ដាំអត់ចូលតាត់ឆ្វេងសុំតាមអន់ចូលប៊ុនខេនវិវ៉ាច់រុលចូលប៊ុនខេនតាត់ឆ្វេងតាត់ឆ្វេងមកជើងទៀតវិវ៉ាតាត់ស្ដាំសងប៊ុនខេនឆ្មក់ឆ្មក់ប៊ុនខេនវិវ៉ាឆ្មក់ស្ដាំវិញម្ដងម៉ាត់លឿនណាស់បាទប៊ុនខេនរុញចេញរុញចេញតាត់ឆ្វេងមកជើងតាត់ស្ដាំមកជើងប៊ុនខេនវិវ៉ាតាត់ស្ដាំសងវិវ៉ាឆ្មាក់ម៉ាត់ស្ដាំ
អោបគ្នាអោបគ្នាអោបគ្នាអញ្ញាកណ្ដាលបំបែកបាទអញ្ញាកណ្ដាលនៅក្នុងគូនេះគឺលោកសុកវិជ័យបាទវិញវិញវិញវិវាទតស្ដាំតតឆ្វេងមកជើងខ្លាំងណាស់បងពីរជើងប៉ុន្តែវិវាទតស្ដាំសងខោធាក់ឆ្វេងអត់ដល់ដូរគ្នាឆ្វេងស្ដាំម្ដាយស្ដាំពីរដៃខ្លួនរបស់បងវិវាទបងវិវាទជង្គង់ប៉ុន្តែជង្គង់អញ្ញាកណ្ដាលបំបែកបងធេតតឆ្វេងខ្ពស់ណាស់ញយញយជង្គង់អត់ចូលជង្គង់មិនដែរចូលជង្គង់វិវាជង្គង់វងវិវារញ្ចេញរញ្ចេញតតស្ដាំមកជើងទុកជាប់តតសងស្ដាំឆ្វេងតង់ខ្មងជាមួយស្ដាំរកអូនធេតមកឆ្វេងវងវិវាអោបជង្គង់ស្ដាំតាមជង្គង់ញ៉ាកណ្ដាលបំបែកញូចទៅញូចមកតតឆ្វេងមកជើងកង់ខ្មងគ្នាមួយទៀតវិញស្ដាំតបតតមកជើងល្អណាស់ឆ្វេងមិនធានវាវ៉ាស្ដាំឲ្យតតឆ្វេងតាមអញ្ញាកណ្ដាលតាវាដងទឹកទី2ហើយបាទអូយមកជើងទៅឲ្យវ៉ាន់វាវ៉ាយ៉ាងម៉េចអូយចកាកើមបាទ1 2អូយ3ផ្លាត់ស្នៀត4 5 6 7ចុងទឹកហើយបាទ8បាទអញ្ញាកណ្ដាលសួរតាវាទៀតបានឬមិនបានបាទចុងទឹកល្មមបាទបាទបាទនៅរាប់អញ្ញាកណ្ដាលពិនិត្យមើលភ្នែកបាទលោកគ្រូពេទ្យបាទបាទពិភាក្សាគ្នាសិនវាយបានឬមិនបានបាទម៉ាត់ប៊ុនធានម៉ាត់ស្ដាំស្ដាំម៉ាត់ស្ដាំឆ្វេងជង្គង់វាបាអោបប៊ុនធានរុញជង្គង់សិនឆ្វេងតាមស្ដាំម្ដាយគាត់ស្ដាំមកជើងសើយ1 2 3វិញបានវាបាអោចកងរបស់ហ៊ុនសែនមុនធេនអូយ៉ាងម៉េចទៅអញ្ញាកណ្ដាលទុបបំបែកចកាគឺមកមាញ់មាញ់នេះរបស់សែនមុនធេនខ្លាំងណាស់បាទឥឡូវវ៉ាន់វិវ៉ាចប់ទឹកទី2អូតើវ៉ាន់វិវ៉ាស្រង់បានឬមិនបានបាទបាទសូមពិនិត្យមើលរូបភាពយឺតយឺតបាទផ្លាត់ស្នៀតមួយជើងរបស់សែនមុនធេនមាញ់មាញ់វ៉ាន់វិវ៉ាបាទមុនធេនញូចមុនធេនញូចមុនធេនមួយជើងអូយបាទចកាកើមបាទរាប់8បាទពីនិតមួយសាទៀតបាទមួយជើងឆ្វេងរបស់សេនប៊ុនធេនពេញបាទចកាកើមបាទពេញតែម្ដងតាវ៉ាន់វិវ៉ាអាចស្ដារបានឬមិនបានអាចវាឲ្យសេនប៊ុនធេនត្រូវទទួលការរាប់វិញឬក៏អត់នៅសល់3ទឹកទៀតបាទបាទឥឡូវនេះសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនានៅទឹកទី3ជាបន្តទៀតបង្គោលក្រហមវ៉ាន់វិវ៉ាបង្គោលខៀវសេនប៊ុនធិនបាទ
ស្វាគមន៍បាទស្ដាំម្ដាយសងវិញវណ្ណវិវាស្ដាំម្ដាយវិញគាត់ឆ្វេងមកជើងចង្គង់វណ្ណវិវារុលវណ្ណវិវាសើឆ្វេងតាមស្ដាំឆ្វេងស្ដាំញូចឆ្វេងស្ដាំវណ្ណវិវាស្ដាំអោបចង្គង់វណ្ណវិវាអញ្ញាកណ្ដាលបំបែកវណ្ណវិវាសង្ខើលអលជើងអោបចង្គង់អញ្ញាកណ្ដាលបំបែកទៀតគាត់ឆ្វេងមួយជើងសេនមុនធែនឆ្វេងមួយជើងទៀតស្ដាំម្ដាយគាត់វិវាររុលជង្គង់កាច់បោផ្ដួលបនវិវារបួដៃបន្តិចញូចស្ដាំអត់ចូលបនវិវារញូចតាត់តាត់សងស្ដាំមួយជើងវិញអត់ត្រូវតាត់ស្ដាំមួយជើងទៀតបនវិវារមុនធែនញូចមុនធែនតាត់ឆ្វេងវិវារតាត់ស្ដាំមាត់ស្ដាំវិវាវិវាបួងបុនធានរុយវិវាចង្គង់អត់ដល់ចង្គង់បុនធានពេញអញ្ញាកណ្ដាលបំបែកអូយផ្លែល្អដូចដូចគ្នាបាទញយឆ្វេងបុនធានរាក់ឆ្វេងវ៉ាន់វិវាតាត់ស្ដាំមកជើងវ៉ាន់វិវាបុនធានញយបុនធានតាត់ឆ្វេងបុនធានតាត់ស្ដាំដួលខ្លួនឯងព្រោះវ៉ាន់វិវាស្ទាស់ជើងបាទមាត់ស្ដាំតាត់ឆ្វេងខោវ៉ាន់វិវាឆ្វេងស្ដាំវ៉ាន់វិវាបុនធានអោបចង្គង់បុនធានតាត់ក្រោមវ៉ាន់វិវាកៃអុយដូរស្ដាំម្នាក់ម្ដាយតាត់ឆ្វេងមួយជើងទៀតតាត់សងឆ្វេងមួយជើងទៀតបុនធានតាមស្ដាំម្ដាយកែងវ៉ាន់វិវាតាត់ស្ដាំអត់ដល់វ៉ាន់វិវាឆ្វេងស្ដាំវ៉ាន់វិវាឆ្វេងអត់ចូលញូចស្ដាំខុសតាត់ស្ដាំមកជើងសងវ៉ាន់វិវាសោកស្ដាំរុញបុនធានរុញដែរចង្គង់វ៉ាន់វិវាអត់ដល់បុនធានឆ្វេងពីដៃទួនតាត់ក្រោមវ៉ាន់វិវាបុនធានញូចស្ដាំអូបាទចង់ទឹកទី3ទៅហើយទឹកទីពីអំបញ្ញមិញនេះបាទចង់ទឹកទីពីអំបញ្ញមិញវ៉ាន់វិវាប្រត់ស្លៀតបាទចាប់ទឹកទី3ឥឡូវសូមតាមដានទស្សនានៅទឹកទី4បង្គោលក្រហមវ៉ាន់វិវាបង្គោលខៀវសេនប៊ុនធេនបាទស្វាគមន៍គ្នាបន្តិចសិនបាទបន្ទាប់ពីស្វាគមន៍គ្នាហើយគឺសម្រុកគ្នាមិនថមថយទេបាទតែឲ្យមានការគុំគូនគ្នាទេបាទឆ្វេងម្ដាយរបស់សេនមុនធែនវិវាស្ដាំម្ដាយធាក់គាត់ស្ដាំមុនធែនស្ដាំវិវាចង្គង់មុនធែនវិវាកើដោគ្នាស្ដាំរញជើងដួលអូឆ្វេងតាត់ផងឆ្វេងដែរសេនមុនធែនចូលឆ្វេងចាប់ជើងរញស្ដាំម្ដាយគាត់ស្ដាំមកជើងទៀតវ៉ាន់វិវាអោបចង្គង់ចង្គង់ស្ដាំម្ដាយឆ្វេងស្ដាំវ៉ាន់វិវាចលោចលោឆ្វេងតាមស្ដាំមិនដល់វ៉ាន់វិវាបុនធានញូចបុនធានតត់ឆ្វេងភាសាទៀតវិវាតត់ស្ដាំសងទួងជង្គង់ឆ្វេងសេនបុនធានចលោឆ្វេងវិញស្ដាំវ៉ាន់វិវាវ៉ាន់វិវាញ៉ាបុនធានសម្រុប
ាកណ្ដាលទៅវាយវិញស្ដាំទាត់ផងឆ្វេងប៊ុនធានប៊ុនធានញាក់ប៊ុនធានញូចវិវាអោបកាច់រុញទាត់ឆ្វេងមួយជើងទៀតបងវិវាវិញស្ដាំមាន់វិវាទាត់ស្ដាំមួយជើងចាប់ជើងទៀតសោកស្ដាំសងរុញរុញចង្គង់តាមអូយអោបអញ្ញាកណ្ដាលបំបែកបាត់ឆ្វេងមួយជើងសងស្ដាំវ៉នវិវាពួងចង្គង់សេនប៊ុនធេនឆ្វេងស្ដាំខុសវ៉នវិវាសេនប៊ុនធេនញូចឆ្វេងឆ្វេងឆ្វេងតាត់ស្ដាំតាត់ខុសឆ្វេងពួងចង្គង់ខ្ទាស់ចង្គង់ឆ្វេងវ៉នវិវាស្ដាំអូញ៉ាយកណ្ដាលបំបែកលើឆ្វេងវ៉ាន់វិវាប៊ុនធានចង្គង់ឆ្វេងល្អណាស់ចង្គង់ប៊ុនធានចង្គង់វិវាញ៉ាកណ្ដាលបំបែកប៊ុនធានបួងវិវាតតឆ្វេងប៊ុនធានតតប៊ុនធានស្រុកខ្សោយស្ដាំវិវាអោបវិវាតតស្ដាំអត់ដល់ចាប់ទឹកទី4ហៅរត់អាមេរិកឲ្យស្វាគមន៍គ្នារែងដោគីឡូតាត់ឆ្វេងមួយជើងស្វាគមន៍ប៊ុនធីនវិវាសុខស្ដាំប៊ុនធីនសុខស្ដាំតាត់ទៅតាត់មកតាត់ស្ដាំមួយជើងទៀតឆ្វេងអោបចង្គង់ប៊ុនធីនវិវាតាត់ស្ដាំចង្គង់ឆ្វេងស្ដាំតាត់ឆ្វេងចាប់ជើងសុខស្ដាំតាមប៊ុនធីនតាត់ឆ្វេងមួយជើងទៀតប៊ុនធីនវិវាសង្ខាយប៊ុនធីនសុខឆ្វេងឆ្វេងស្ដាំវិវាតាត់ឆ្វេងវិវាសុខស្ដាំមិនដល់តាត់ស្ដាំតាមអោបបោះជើងចង្គង់ឆ្វេងញូចញ៉ាកណ្ដាលបំបែកតែវិញស្ដាំមកដល់បងវិវាគាត់ឆ្វេងមិនធានវិវាឆ្វេងស្ដាំមកត្រូវសោះគាត់ស្ដាំមកជើងមិនធានមិនធានស្ដាំមកដៃល្អណាមិនធានគាត់ឆ្វេងអោបជង្គង់វ៉នវិវាជង្គង់មិនធានអូយវិញវិវាមិនធានតាត់ឆ្វេងស្ដាំវិវាឆ្វេងស្ដាំវិវាចង្គង់មិនធានឆ្វេងស្ដាំឆ្វេងមិនធានតាត់ឆ្វេងវិវាឆ្វេងតាមស្ដាំមកត្រូវធាក់ស្ដាំមិនធានចាប់ជើងរុញអញ្ញាកណ្ដាលបំបែកវិញស្ដាំមិនធានចង្គង់ឆ្វេងមិនធានវិវាសុខស្ដាំប៊ុនធានតាត់ស្ដាំត
ត់ស្ដាំមកជើងទៀតពិបាកអោបជង្គង់ថ្ងៃកណ្ដាលបំបែកប៊ុនធែនរុញយ៉ាវិញស្ដាំញូចស្ទាត់ឆ្វេងមកជើងចង់ទឹកហើយបាទស្ដាំម្ដាយពិបាកបងទេអោបជង្គង់ស្ដាំមន់វិបាជង្គង់ឆ្វេងមន់វិបាជង្គង់ស្ដាំអញ្ញាកណ្ដាលបំបែកចប់ទឹកទី5តែទីលោកអ្នកនឹងបានជ្រាបលទ្ធផលចំពោះការបដាល់គូនេះបាទខ្ញុំមិនតាន់មានសន្និដ្ឋានទេបាទបន្តអំពីលោកសុកវិជ័យប្រមូលក្រដាស់បន្ទុកអំពីសំណាក់គណៈចៅក្រមលោកអិនខេមរិនលោកម៉ាក់សុខននិងលោកនៅភេងបាទបាទមួយជើងរបស់វ៉នវិវ៉ានៅទឹកទី3សំទុះរបស់សេនមុនធេននៅទឹកទី2អំបញ្ញមិញចុងទឹកទី2គឺធ្ងន់ណាស់បាទបាទសេនមុនធេនទទួលជ័យជំនះដោយពិន្ទុបាទ